នេះបងប្អូនឃើញចូលមួយហ៎បាទបន្ទាប់ពីខ្ញុំបរៀនបងប្អូនដាក់លបមកឥឡូវចាប់ផ្ដើមមកមើលលបម្ដងបងប្អូននេះនេះចូលបានមួយចូល3ខាំដែរបាទអូចូលទាំងខ្យងបាទអានេះលបខ្ញុំត្រូវរើយកទៅកន្លែងដែលខ្ញុំបរៀនបងប្អូនដាក់ណាព្រោះវាខ្វះលបហើយណាមួយប្លុកនេះវាអត់ចូលសោះឥឡូវដូចជាក់ស្ដែងថ្ងៃនេះថ្ងៃទី13ឯណាខ្ញុំដាក់បាន13ថ្ងៃគឺអត់បានទេបងប្អូននេះ15លបនេះអត់មានចូលបានត្រីទេបាទនេះចុងក្រោយមកបានចូលទេអញ្ចឹងមិនរើអីបាទហើយអញ្ចឹងសង្ឃឹមថាវីដេអូនេះបានបរៀនបងប្អូនតាំងពីការដាក់បាទទឹករាក់ទឹកជ្រោហើយនឹងបរៀនទាំងអឺអឺបានមើលជាក់ស្ដែងបាទបរៀនហើយមាននេះមានអាត្រីដែលចូលហើយឲ្យបងប្អូនមើលទៀតបាទអានេះលបខ្ញុំដាក់យូរហើយបាទអីតោឡោអំបិលឡោនេះអឺអឺអឺអំបិលឡោហើយបាទឡាយបង្ហាញនេះបាទ15លបចាប់ពីបង្រៀនបងប្អូនឲ្យចេះដាក់លបទឹករាក់ទឹកជ្រោបរៀនហើយមកមើលទៀតបាទដោយសារខ្ញុំអត់តាមបានមកមើលបាទឥឡូវមើលហើយឃើញចូលមួយហើយបាទចាំមើលបន្តទៀតបានប្រហែលបាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកបរៀនបងប្អូនដាក់លបក្តាមបាទដាក់លបក្តាមយកត្រីហើយបងប្អូនយើងតែងតែសួរច្រើនតាក់ទងរឿងបាទរបៀបដាក់ហ្មងថ្ងៃនេះខ្ញុំមកបរៀនបងប្អូនទាំងអស់គ្នាឲ្យចេះដាក់លបយកត្រីតាំងពីទឹកជ្រោទឹករាក់ដាក់តតឹងដូចថាតតឹងបន្លាយឬក៏បដោយបន្លាយអីចឹងណាខ្ញុំមកបរៀនបងប្អូនទាំងអស់គ្នាឲ្យចេះដាក់លបតោះបាទហើយខ្ញុំបរៀននេះមានគិតថាគូរឯងអ្នកចេះដាក់ទេបងប្អូនមានអ្នកជំនាញទេហើយក៏មានអាជីពដែរកាន់ថាខ្ញុំធ្លាប់ដាក់ខ្ញុំធ្លាប់ដាក់យូរហើយ4 10ឆ្នាំហើយអញ្ចឹងខ្ញុំចេះចង់ចែកម្លែកទៅបងប្អូនយើងចង់ចេះចង់ចេះដាក់អញ្ចឹងណាសម្រាប់អ្នកស្រែបាទឥឡូវដូចអានេះខ្ញុំដាក់បដោយបាទអានេះកូនកេញកូនអឺកេញគេកាយអូគេកាយទុកធ្វើផ្លូវបាទអញ្ចឹងកូនកេញហ្នឹងយើងដាក់បដោយកូនកេញតែបើកន្លែងខ្លះយើងត្រូវដាក់បដោអឺដាក់តតឹងដាក់ទៅបងប្អូនអត់បញ្ហាទេកាលណាតតឹងត្រីវាដើរអត់សូវដូចបដោយទេបដោយត្រីដើរចូលជាងព្រោះត្រីវាដើរអាស៊ីខាងបាទហើយការដាក់អត់បានបងប្អូនធ្វើតែអញ្ចឹងអាលមកហើយទឹកបើយកល្អដាក់លើភ្នែកជើងបន្តិចបានហើយតែបើដូចអានេះវាចោតអញ្ចឹងយើងត្រូវដាក់ទឹកដែលលើភ្នែកជើងអត់កើតអញ្ចឹងយើងត្រូវដាក់ទឹកមួយម៉ានក៏យើងដាក់បានដែរគេមានបច្ចេកទេសគេដាក់កលបាទកលយើងអត់កាត់ឲ្យអាកន្លែងហ្នឹងដាច់អស់ទេបងប្អូនគេទុកកណោហ្នឹងកលដើម្បីឲ្យលបយើងហើបកុំឲ្យត្រីចូលងាប់តោះឥឡូវនេះដូចឥឡូវជាក់ស្ដែងបងប្អូនទឹកស្មើជង្គង់អញ្ចឹងយើងអាចរកកណោដាក់មកកលវាឲ្យលបមកល្មមហើបប៉ុណ្ណេះបងប្អូនហើបហើបប៉ុណ្ណឹងបានដែរណាទុកឲ្យត្រីដងហើមកាលណាតែអត់ហើមទេត្រីងាប់ទាំងអស់បាទបាទនេះយើងដាក់កណោមកបាទដាក់អញ្ចឹងមកឥឡូវខ្ញុំពាក់អន្ទ្រូងម្ដងបងប្អូនព្រោះពាក់ក្បាលយកពេកហើយណាមួយខ្លាចមើលមិនសូវឃើញបាទឥឡូវពាក់អន្ទ្រូងម្ដងមិនដឹងមើលច្បាស់អត់ទេបាទជាស្រ័យបងប្អូនអើយពិបាកទេម្នាក់ឯងបាទដៃកាមេរ៉ាមែនខ្ញុំនៅអំពេញនោះមិនងាយមកទេគេដៃនោះបាទទេមកទេបាត់ទេបាត់បាទស្ងាត់ឈឹងហ្មងបាទហើយយើងដាក់ជីមកសកាត់បន្តិចមកបាទអូខេតែប៉ុណ្្នឹងឯងបងប្អូនអត់ពិបាកហើយយកកម្របយកមកអឺយកកម្របបាទកម្របមើលកម្របឆ្នាំងបាយបាទយកកណោយកមកកលខាងលើអញ្ចឹងមកបងប្អូនសកត់លបយើងរាងធ្ងន់បាទហើយមួយទៀតសកត់ឲ្យបាទបាំងពលឺថ្ងៃអូខេរួចជាស្រេចបងប្អូនតើបងប្អូននេះខ្ញុំមកបង្ហាញមកលបទៀតដែលខ្ញុំដាក់ព្រោះមុនពិបាកមើលពេកបាទខ្ញុំពាក់ទ្រូងពាក់ក្បាលហងដល់ពេលខ្ញុំមើលវីដេអូនោះពិបាកមើលបាទឥឡូវខ្ញុំដាក់កាមេរ៉ាវិឈួរ direct រហូតឲ្យបងប្អូនមើលម្ដងហើយយើងដាក់ក៏មិនចេះតែដាក់ដែរយើងក៏មើលកុហកត្រីដូចកន្លែងនេះវារាងវាលអញ្ចឹងត្រីអាចមកងើបមកដុំហ្នឹងអញ្ចឹងយើងកាយប្រឡោះនេះមកវាធ្វើផ្លូវដូចឲ្យវាដើររកចំណៃស៊ីអញ្ចឹងបងប្អូនហើយខ្ញុំនឹងជាប់វីដេអូនេះជាមួយនឹងវីដេអូដែលខ្ញុំមើលលបម្សិលមិញឲ្យបងប្អូនមើលបងប្អូនខ្លះគាត់ថាអីដាក់អញ្ចឹងសោះចូលដែរអត់ប្រើនុយហើយអត់ប្រើថ្នាំអត់ប្រើអីអញ្ចឹងចាខ្ញុំឲ្យបាទខាងដៃកាមេរ៉ាមែនខ្ញុំដាក់ ត្រីដែលមិនសូវមិញចូលបាទមកលួប5បាទសង្ឃឹមថាបងប្អូនមើលហើយកុំគិតថាខ្ញុំយកត្រីយើងយកមកដាក់ហើយក៏ទិញត្រីយកមកផ្សារយកមកដាក់តែខ្ញុំលឺយ៉ាត់ខ្ញុំខឹងបាទឥឡូវមកមើលជាក់ដែងទឹកអានេះស្មើជង្គង់ល្អបងប្អូនប៉ុន្តែខ្ញុំនៅតែតែដាក់បានវាអត់លាតស្មើបើលាតស្មើយើងដាក់បានតែឥឡូវឡើងមកដល់លើនេះអស់ទឹកអាលីងបាទតែចុះមកទឹកហ្មងទឹកលើជង្គង់ហ្មងអញ្ចឹងយើងមានដាក់តាមហ្នឹងបាទពវែងហ្នឹងបានបងប្អូនចូល2ម៉ែត្រ2ម៉ែត្រជាងបាទមិនបាច់វែងពេកទេអញ្ចឹងរបៀបដាក់អត់ពិបាកបងប្អូនសំខាន់យើងអត់ចេះយើងគិតថាពិបាកតែបើមើលខ្ញុំហ្នឹងទៅសុងថាមិនបាច់មើលបាទចេះឯងមានអីពិបាកទេនេះយើងប្រើកណល់មកកលលួបយើងកុំឲ្យធ្លាក់ទៅក្រោមបាទព្រោះទឹកវាជ្រោអានេះជាក់ស្ដែងវាដាក់តាបាទទឹករាក់រាក់ទេលើភ្នែកជើងបន្តិចទេបាទធ្វើដូចខ្ញុំអញ្ចឹងមកហេរួចវាស្រាយទៀតហើយបាទខ្ញុំបង្ហាញតែមួយលបពីរលបឲ្យបងប្អូនមើលឯងបើបងប្អូននៅតែមើលមិនយល់មើលមិនចេះបាទចាំដៃកាមេរ៉ាមែនមកក្រោយចាខ្ញុំបង្ហាញឲ្យបងប្អូនមើលភាសាទៀតបាទនេះខ្ញុំធ្វើមិនបងប្អូននេះរួចរាល់ហើយពវែងប្រហែល2ម៉ែត្របាទនេះហើយលបយើងដាក់ប្រហែលបាទលឹមទឹមប្រហែលប៉ុណ្ណឹងមកទុកឲ្យត្រីដងហើមលិចពេកក៏ងាប់បាទអូខេអញ្ចឹងគឺថាបង្ហាញប៉ុណ្ណឹងបងប្អូននឹងយល់ហើយចេះអាចទៅធ្វើបានបាទដាក់ឲ្យផ្ទះបានបងប្អូនចាំជួបគ្នានៅវីដេអូដែលបានសមិទ្ធផលបាទហើយខ្ញុំនឹងដាក់ចូលក្នុងវីដេអូហ្នឹងហ្មងបាទឲ្យបងប្អូនមើលឲ្យហើយអូខេតោះនេះបងប្អូនពងថាធ្វើវីដេអូបរៀនបងប្អូនហ្នឹងប្រហែលយីកែចុយយ៉ានេះវ៉េអឺអឺទៅចឹងហើយបាទថាបរៀនបងប្អូនហើយអឺបើមើលលបឥឡូវអត់មានចូលបងប្អូនណានេះចូលបានលបចុងក្រោយគិតថាអត់អត់បានទេបានតែមួយនេះអាមួយហើយ3ខាំហ្នឹងឥឡូវមានអីបានមួយទៀតនេះប៉ិនមួយជើងបាទអញ្ចឹង bye bye បងប្អូនចាំជួបគ្នានៅវីដេអូថ្ងៃក្រោយថ្ងៃហ្នឹងបានតែធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបដាក់បាទគេដាក់ល្មិចបាទហើយនឹងមើលអត់មានចូលទេបងប្អូនអញ្ចឹងគ្រាន់តែបានបង្ហាញធូរធូរទៅកាន់បងប្អូនឲ្យចេះដាក់ឥឡូវចេះដាក់ហើយបាទឥឡូវមានបញ្ចប់ទៅហ្នឹងអូខេបងប្អូន bye bye ចាំជួបគ្នានៅវីដេអូថ្ងៃស្អែក។